សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះ Retoko Family មានដំណើរកំសាន្តមួយទៅកាន់ភ្នំ105នៃខេត្តពោធិ៍សាត់បាទហើយមុនបន្តដំណើរយើងទៅចាក់សាឡានទៅពេញសិនរួចយើងបន្តដំណើរទៅខេត្តពោធិ៍សាត់តែម្ដងឥឡូវនេះយើងមកដល់ខេត្តកំពង់ឆ្នាំម៉ោង 7:32យើងរកប្រាហាប់ទៅញ៉ាំសិនមុនទៅដំណើរទៅខាងខេត្តពោធិ៍សាត់បន្តទៀតថាឥឡូវនេះយើងបានមកដល់ទីរួមខេត្តពោធិ៍សាត់ហើយបាន11បាទតាមផ្លូវរស្ទាំងបន្តិចថ្ងៃនេះយើងចូលក្រសាំងទីដើម្បីរកទីឡានមួយចំនួនទៅខោតតាមផ្លូវបន្តពីទិញឥវ៉ាន់រួចហើយពួកយើងក៏បន្តដំណើរទៅទៀតតាមផ្លូវមានដូចជាក្រោយខ្វិចហើយនៅម្ដងហើយយកទៅហូបនៅ105ហើយយើងក៏បន្តសម្រាប់ទៅទៀតឥឡូវយើងបានដល់រងមុខចំណាយហើយហើយពួកយើងបានជុំនៅផ្សារតាមដើម្បីចូលផ្សារទាំងនេះបានមួយចំនួនរួចទៅជួយហូបនៅរីសតនៅ105ហ្នឹងបាទឥឡូវយើងបានមកដល់រីសតហើយរីសតនេះមានឈ្មោះថារីសតជប៉ុនGood morning, ថ្ងៃនេះថ្ងៃទី2នៅភ្នំ105ហើយអរគុណអ្នកទាំងអស់គ្នាដែលតាមដានវីដេអូរបស់ពួកខ្ញុំអូខេរីករាយជាមួយទិដ្ឋភាពស្អាតស្អាតដែលខ្ញុំបានចែកជូនតាមរយៈវីដេអូនេះសង្ឃឹមថានឹងជួបគ្នានៅវីដេអូបន្តទៀតបាទអរគុណបាយ